រដូវបំជុំរវល់ប៉ុណ្ណាក៏ដោយមិនមែនមិនបានទៅវត្តទេនេះជាសកម្មភាពរបស់ខ្ញុំក្រោយពីបានទៅវត្តហើយខ្ញុំមកឆ្លៀតមកទឹកហូរមួយកន្លែងនៅលើភ្នំកលែងនេះទៅនៅលើភ្នំកលែងគឺមានកន្លែងទឹកហូរច្រើនមែនតើដូចសារនេះខ្ញុំមកតាមមិត្តភក្តិគាត់ក៏នាំមកកលែងទឹកហូរពីមលើទឹកហូរពីមលើនេះគឺស្រស់ស្អាតខ្លាំងណាស់ហើយទៅនៅភ្នំកលែងនេះគឺមានកន្លែងច្រើនមែនតើដែលយើងមកអង្គុយលេងហើយទៅមិនធម្មតាទឹកអូរពីមលើនេះទេគឺសារមានកន្លែងអូរផ្សេងៗទៅខ្ញុំចាំឈ្មោះអត់ទេនៅភ្នំកលែងនេះគឺមានកន្លែងដែលទឹកហូរបែបនេះច្រើនដែលសារបងប្អូនដែលចង់មកលេងអីអាច search មើលក្នុង map ក្នុងអីទៅទៅខ្ញុំអត់ស្អីដឹងច្បាស់តែប៉ុន្តែខ្ញុំមកកន្លែងនេះគឺឃើញស្អាតខ្លាំងដែរគឺយើងអាចដាក់តុកអង្គុយនៅលើកន្លែងទឹកហូរបានហើយទៅមិនធម្មតាកន្លែងនឹងផ្សេងទៀតខ្ញុំធ្លាប់ទៅកន្លែងផ្សេងៗជាច្រើនក៏អាចដាក់តុកអង្គុយលើញ៉ាំអីឡែងនឹងក៏បានដូចគ្នាដែរហើយយើងមានសាច់មានអីអាំងហើយពីអ្នកកូនដៅនេះមកអាចឡើងភ្នំរួចដែរសំប្រសើរមែនតែម្ដងនិយាយរួមទៅនៅលើភ្នំកលែងណាគឺកន្លែងទឹកហូរកន្លែងណាក៏ដោយគឺស្រស់ស្អាតទាំងអស់ដែលបងប្អូនចូលចិត្តមកលេងអីអាចមកលេងបានហើយក៏ឆ្លៀតយកមកជប់នៅអារបស់ដែររបស់ឆ្ងាញ់ហើយថ្ងៃសម្រាប់ថ្ងៃបងប្អូនអាចមកលេងបានបងប្អូនអាចមក search មកទីតាំងមកដល់ព្រះអង្គធម៌មក search ទីតាំងហើយកន្លែងលេងគឺមានច្រើនណាស់តែបងប្អូនណាតាមអ្វីដែលបងប្អូនចង់មកលេងកន្លែងណាកន្លែងណាស្ងប់ស្ងាត់ល្អហើយធម្មជាតិស្រស់ស្អាតល្អមែនតើគឺបងប្អូន search មើលតាម map មកគឺមានហើយសម្រាប់ចិត្តខ្ញុំវិញខ្ញុំចង់នៅលើភ្នំក្នុងមួយខែពេញដល់លើគ្រប់កន្លែងចង់ដឹងថាកន្លែងទីតាំងទេសចរនៅលើភ្នំកលែងមានកន្លែងណាខ្លះហើយនឹងធ្វើវីដេអូជូនពួកម៉ែបងប្អូនឲ្យបានស្គាល់គ្រប់កន្លែងហើយរួមទៅយើងដើរមួយខែមិនប្រកាសថាអាចសອບកន្លែងណាហើយបន្ទាប់ពីយើងបានជួបជុំគ្នាអញ្ចឹងហើយជាមួយមិត្តភក្តិយើងជួយគ្នាម្នាក់ម្ដាយម្នាក់អញ្ចឹងយើងមកយើងរៀបតុកបែបដាក់ភីនិចលើទឹកមួយអែមតែម្ដងហើយទៅកញ្ចោះក៏គេមានឲ្យអង្គុយដែរប៉ុន្តែចង់មកអង្គុយដាក់លើតុកអញ្ចេះបងប្អូនអាចមានជើងម៉ាឬមួយតុកបែបនេះអីបងប្អូនអាចយកមកដាក់អង្គុយឲ្យជុំគ្នាមកគឺស្រស់ស្រាយហើយត្រជាក់ល្អមែនតើពីយើងខំធ្វើការរស់ស៊ីយើងហត់និងស្មុគស្មាញយើងអាចឡើងវល់ល្ងាយក៏បានបោះតង់ហើយកន្លែងបោះតង់ក៏មានស្អាតដែរហើយទៅនៅលើភ្នំកលែងខ្ញុំសុំសារតែម្ដងកន្លែងណាក៏ដូចកន្លែងណាដែរគឺទឹកហូរបែបនេះគេធ្វើឲ្យយើងមានកន្លែងបោះតង់គេមានកន្លែងឲ្យយើងស្នាក់នៅទៀតហើយនេះខ្ញុំដើរចុះពីកន្លែងហ្នឹងទៅបងប្អូនមិនមានក្មេងៗទៅលេងអីគឺអត់បញ្ហាតែម្ដងគឺទឹកអត់ហូរខ្លាំងប្រមាណទេហើយទឹករាក់ហើយមានខ្សាច់ហើយថ្មអត់មានល្អអីទេបន្ទាប់ពីយើងញ៉ាំស្រស់ស្រាយអីអស់ហើយយើងអាចអង្គុយលេងបានហើយទឹកហើយក៏មានតោមានអីដែរហើយនៅលើព្រំកន្លែងនេះក៏ល្បីថាមានកន្លែងស័ក្តិសិទ្ធិច្រើនដែលខ្មែរយើងតែងគោរពបូជាផ្សេងៗទៅតាមប្រពៃណីរបស់បងប្អូននៅលើភ្នំកលែងហ្នឹងខ្ញុំក៏សូមរីកមែនមួយដែរបើមិនជាបងប្អូនទៅបោះតង់បោះអីបងប្អូនអាចយកអ្នកម្ចាស់តាំងម្ចាស់ដីម្នាក់នៅលើភ្នំកលែងហ្នឹងឲ្យមកគាត់នៅជាមួយយើងសួរនាំរឿងលើប្រវត្តិភ្នំកលែងតាមប្រៃនីមួយៗគាត់ប្រាប់យើងច្បាស់ជាដឹងច្បាស់ហើយយើងក៏ចង់មកអីទៅមកចង់មកទស្សនាទេសចរគឺនៅភ្នំកលែងមែនតើដោយសារប្រវត្តិសាស្ត្រគឺកលែងភ្នំកលែងនេះហើយដែលជាកលែងស័ក្តិសិទ្ធិជាកលែងដែលថាជាសក្ការៈគោរពបូជាខ្មែរយើងពីដើមមុនមកហើយថ្ងៃណាមួយខ្ញុំសង្ឃឹមសម្រាប់ខ្ញុំតែម្ដងថ្ងៃណាមួយខ្ញុំនឹងលើភ្នំកលែងនឹងមួយខែពេញដល់ឲ្យគ្រប់កន្លែងហើយសំខាន់នឹងចង់ធ្វើវីដេអូថាភ្នំកលែងមានកន្លែងណាដែលចង់ទៅខ្លះអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំនេះគឺកន្លែងដែលខ្ញុំទៅឈ្មោះអូពីមលើបាយបាយជម្រាបលា